អេម៉ាពិតជាមានមោទនភាពលើខ្លួនឯងខ្លាំងមែនតើដែលចេះធ្វើខ្លែងឯកមួយឡើងធំមិនត្រឹមតែធំទេណាស្អាតក៏ស្អាតសំខាន់ណាស់តែពេលបានប្រហោះទៅលើហើយគឺអត់ធ្លាក់វិញទេឥឡូវកុំឲ្យថាខ្ញុំនិយាយឲ្យមិនបានឃើញនេះអ្នកទាំងអស់គ្នាឡើងធំហើយខ្ជួតហ្មងស្អាតស្លាប់កប់លូចង់ដឹងថាហោះមិនហោះតោះសាកមើលទាំងអស់គ្នានេះគឺហោះដែរតាយាយតែកុំមើលមុខអ្នករត់ប្រហោះខ្លាយធ្លាក់អណ្ដាតចង់ដល់ក្បាលជង្គង់ឥឡូវធ្វើបានប៉ិនខ្ញុំអត់នេះចំណាប់ណាស់គុនគេនោះតនេតនេធ្វើខ្លែងប្រហោះរត់លេងធ្វើមិនដឹងធ្វើមិនបើមនុស្សវាឈួតអស់កាយហើយសុំសរសើរខ្លួនឯងហ្មងមកវីដេអូណាក៏ប្លែកដែរអូមែនប្រហោះខ្លែងមួយថ្ងៃហើយផ្លិចប្រាប់ខ្លែងនេះខ្ញុំធ្វើមកពីស្លឹកសភើណៃអាចឆ្អឹងខ្លែងវិញធ្វើមកពីជើងធូបឃើញអត់លយណាតែខ្លែងនេះលេងស្រួលបួដែរខ្លាចធ្លាក់ទឹកទៅអាលាយខ្ញុំត្រូវឡើងទៅបំពេញទៀតហើយអ្នកទាំងអស់គ្នាប៉ុន្តែទៅលើកនេះមិនមែនឡើងទៅប្រម៉ូទឬមួយក៏បំពេញភារកិច្ចអីផ្សេងទេគឺខ្ញុំទៅសម្រេចក្តីសម័យរបស់ខ្ញុំតែសុំលាក់អ្នកទាំងអស់គ្នាសិនណាចាំពេលទៅដល់ខ្ញុំនឹងថតវីដេអូឲ្យមើលហ្មងនិយាយទៅខ្ញុំសប្បាយចិត្តខ្លាំងណាស់ដោយសារតែការតស៊ូព្យាយាមធ្វើឲ្យខ្ញុំសម្រេចក្តីសម័យដែលខ្ញុំចង់បានជោគជ័យម្ដងមិនបន្តិចម្ដងមិនបន្តិចខ្ញុំក៏អរគុណទៅដល់ម៉ាក់ប៉ាក៏ដូចជា fan fan ពុកម៉ែបងប្អូននៅក្នុង TikTok ទាំងអស់ដែលគាំទ្រស្រឡាញ់ខ្ញុំបន្ថែមពីនេះក៏ខ្ញុំអរគុណខ្លាំងបំផុតទៅបងបងម្ចាស់ប្រែថាមិនចង់អួតច្រើនទេតែស្ងាត់ស្ងាត់ធ្វើខ្លួនទៅថតភាពជោគជ័យហ្នឹងណាមុននឹងទៅថតឲ្យមើលឥឡូវសូមមកញ៉ាំអីសិនដោយសារតែគ្រាន់តែលឺថាទៅនឹងគឺខ្ញុំអត់ឃ្លានអីសោះអត់ញ៉ាំមធ្យមទេងុំយប់មិញអត់គេងទៀតគិតផងសប្បាយចិត្តផងឡើងបែកអារម្មណ៍អស់លេងហើយទៅនេះក៏មិនទៅតែឯងដែរប៉ាម៉ាក់ខ្ញុំក៏គាត់ជូនខ្ញុំទៅដែរហើយវីដេអូលើកមុនអត់មានអ្នក comment ត្រូវសោះថាខ្ញុំឡើងមកពេញដើម្បីទិញអីទៅតឲ្យមកវីដេអូនឹងទៀត comment លេងលេងមកចាំខ្ញុំឲ្យអាំងប៉ាវថ្ងៃចូលឆ្នាំចិនតតនេះហើបបន្តិចទេដោយសារតែវាជាកដោសម្រាប់ខ្លួនឯងហើយក៏ជាកដោសម្រាប់លើកទឹកចិត្តមួយដែលធ្វើឲ្យខ្ញុំនឹងខិតខំធ្វើការងារបន្ថែមទៀតដែរហើយរបស់នឹងក៏អត់ថ្លៃណាស់ណាដែរអ្នកទាំងអស់គ្នាដោយសារតែវាជាជំហានទី1របស់ខ្ញុំទេថាមិនចង់អួតទេបើថាខ្ញុំត្រូវទិញវាគឺខ្ញុំត្រូវទិញយូរហើយប៉ុន្តែខ្ញុំនៅសម្រេចចិត្តឲ្យច្បាស់សិនឥឡូវសម្រេចចិត្តថាOK ទិញយកហេងមុនចូលឆ្នាំចិនមុន សឹងតែមិនគួរឲ្យជឿហ្មងអ្នកទាំងអស់គ្នាថាប្រទេសកម្ពុជាយើងមានផ្លែល្ពៅយក្សមួយផ្លែមានទម្ងន់ទៅដល់500គីឡូហើយបើនិយាយពីត្រសក់វិញមួយផ្លែអាខ្លះ200គីឡូ300គីឡូក៏មានដែរខ្ញុំនេះអត់ជឿហ្មងពេលខ្ញុំមកដល់ទៅខ្ញុំឡើងវ៉ាវអញ្ចឹងទៅមើលទាំងអស់គ្នាថាវាពិតអត់ខ្ញុំសឹងអត់ជឿហ្មងអ្នកនរគ្នា និយាយត្រង់ហ្មងខ្ញុំហ៊ានស្បត់នឹកស្មានថាអ្វីដែលមិនគួរមានវាត្រូវមានណាមិនថាតសក់មិនថាល្ពៅទេសំបីតែផ្លែចេកក៏មានដែរគ្រាន់តែវាអត់មានផ្លែយើងទៅមើលតែអាណាមានផ្លែបានហើយ ដល់ហើយអ្នកទាំងអស់គ្នាវ៉េ ឃើញអត់ថាខ្ញុំអត់ជឿកុហកទេថាអេម៉ាថាមានមានហើយបើនេះមិនស្រួលមិនស្រួលលើស500គីឡូទៀតណោះបើនិយាយពីស្លឹកវាវិញមនុស្សឡើងជិះបាន5នាក់អានេះវិញផ្លែតសក់គីអ្នកឲ្យញ៉ាំមកលក់បាន3ភុំមិនទាន់តាណាទេបើខ្វះខ្នើយកងអី